សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share Watt ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមស្វាគមន៍តាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះតាមដាននៅព័ត៌មានថ្មីទៀតហើយពីខ្ញុំបាទ Channel Share Watt បាទព័ត៌មានមានចំណងជើងថាឃើញឪពុកក្រីក្រមិនឲ្យចូលរួមមង្គលការគាត់ធ្វើរឿងមួយឲ្យភ្ញាក់ផ្អើលនឹងកូននិយាយមិនចេញបាទចង់ដឹងថាអត្តន័យយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាលោកសៀវហ្វាងត្រូវបានឪពុកម្ដាយបោះបង់ចោលតាំងពីតូចបន្ទាប់ពីឪពុកម្ដាយឈ្លោះប្រកែកគ្នារហូតចែកផ្លូវគ្នាដើររៀងរៀងខ្លួនអ្នកទាំងពីរពុំមានភាគីណាមួយព្រមចិញ្ចឹមកូនទេគឺដោយសម្រេចយកកូនប្រុសកំសត់ម្នាក់នេះទៅទុកចោលនៅកណ្ដាលផ្សារមួយលោកហ្វាងបានដើររកមើលឪពុកម្ដាយតាំងពីព្រឹករហូតដល់ល្ងាចប៉ុន្តែគឺរកមិនឃើញតតែសោះគេបានអង្គុយអស់សង្ឃឹមត្រមក់ត្រមោលម្នាក់ឯងទាំងទឹកភ្នែកហូររលីងរលងផងជោគកាន់តែជ្រៅផ្លូវទៅផ្ទះក៏រកកុមារហ្វាងក៏សម្រេចចិត្តស្នាក់នៅក្បែរតូបលក់ផ្លែឈើមួយទាំងមិនទាន់មានអ្វីជប់ដេកក៏មិនទាន់លក់ស្រួលបួផងក៏មានអ្នកសុំទានវ័យកណ្ដាលម្នាក់មកសុំប្រាក់ធ្វើឲ្យគេភ្ញាក់ព្រើតអ្នកសុំទាននិយាយថាក្មួយប្រុសតើក្មួយមានប្រាក់ទេឲ្យពូសុំទិញបាយហូបផងហ្វាងក៏ក្រោកឡើងទាំងមមីមមើថាខ្ញុំអត់មានទេពូសូម្បីតែមួយកាក់អ្នកសុំទានក៏បន្តសួរទៀតថាហេតុអ្វីក្មួយមកដេកនៅទីនេះយប់ហើយល្មមទៅផ្ទះវិញហើយខ្លាចក្រែងប៉ាម៉ាក់ក្មួយរកណាហ្វាងក៏ប្រាប់ពីដំណើរដើមតងបណ្ដាលឲ្យខ្លួននៅទីនេះរហូតធ្វើឲ្យអ្នកសុំទានគឺមានចិត្តអាណិតគាត់យ៉ាងខ្លាំងគាត់មិនដឹងធ្វើយ៉ាងម៉េចក៏បបួលហ្វាងទៅសុំទានជាមួយនឹងគាត់បុរសអ្នកសុំទានបានហាត់របៀបសុំទានខ្លះៗទៅដល់កុមារហ្វាងនិងបានរកសម្លៀកបំពាក់គេបោះបង់ចោលឲ្យហ្វាងឆ្លៀកថែមទៀតផងដើរសុំប្រាក់គេបានរយៈពេល 2-3 ថ្ងៃហ្វាងក៏បានវង្វេងផ្លូវបែកផ្លូវគ្នាជាមួយនឹងបុរសសុំទាននោះរកជួបគ្នាក៏មិនឃើញហ្វាងក៏សម្រេចចិត្តដើរសុំទានគេម្នាក់ឯងគឺដើរសុំទានគ្មានកោដៅរសាត់អណ្ដែតរហូតរៀងមកគឺទៅដល់កន្លែងណាដេកកន្លែងនោះនឹងអស់រយៈពេលជាច្រើនឡងទៅហ្វាងក៏បានធំពេញរូបពេញរាងថ្ងៃមួយគាត់បានដើរសុំទានដោយធម្មតាប៉ុន្តែបានប្រទះឃើញក្មេងប្រុសតូចម្នាក់ត្រូវបានគេទុកចោលនៅក្បែរកំណត់សម្រាមគាត់នឹកអាណិតមិនចង់ឲ្យក្មេងនោះមានជីវិតកំសត់ដូចជាខ្លួនក៏រើសក្មេងនោះមកចិញ្ចឹមទាំងស៊ីអត់ស៊ីឃ្លានជាមួយនឹងគ្នាចាប់តាំងពីពេលនោះមកគាត់ក៏បានកំណត់គោលដៅជីវិតខ្លួនឯងថាត្រូវចិញ្ចឹមក្មេងនេះឲ្យធំទទួលបានការសិក្សារៀនសូត្រដោយគេឯងគឺមិនឲ្យខ្លួនពិបាកដូចមិនឲ្យកូនក្មេងនេះពិបាកដូចខ្លួនទេគាត់បានដើរសុំទានផងរើសអេតចាយផងគ្រប់ទីកន្លែងគឺរកប្រាក់ចិញ្ចឹមក្មេងនេះទាំងអស់ពេលកូនក្មេងនេះធំគ្រប់អាយុចូលរៀនគាត់ក៏បាននាំគេទៅសុំគ្រូចូលរៀនសូត្រនិងបានរៀបរាប់ពីភាពលំបាកក្រខ្សត់របស់ខ្លួនរហូតធ្វើឲ្យគ្រូអាណិតក៏ឲ្យចូលរៀនមិនអស់ប្រាក់តទៅសោះហើយថែមទាំងផ្ដល់សម្លៀកបំពាក់និងសម្ភារៈសិក្សាមិនគិតថ្លៃជាច្រើនទៀតផងជាច្រើនឆ្នាំកន្លងទៅកូនប្រុសម្នាក់នេះបានរៀនសូត្រខ្ពង់ខ្ពស់ចប់ចុងចប់ដើមប្រកបមែនរហូតមានការងារល្អធ្វើថែមទៀតផងនៅឯទីក្រុងឯលោកហ្វាងនៅតែសុំទានរស់នៅខ្ទមដាច់ស្រយាលដូចដើមតែលោកថាមិនបានសុំកូនទៅនៅឯទីក្រុងជាមួយទេគឺរស់បែបនេះមានក្តីសុខគ្រប់គ្រាន់ហើយ
ថ្ងៃមួយគាត់បានទទួលដំណឹងពីកូនថាកូនប្រុសគាត់នឹងរៀបការជាមួយនឹងកូនស្រីគេអ្នកមានម្នាក់មជ្ឈមនៅឯទីក្រុងប៉ុន្តែជារឿងគួរឲ្យសោកស្ដាយបំផុតគឺកូនប្រុសរបស់រូបលោកម្នាក់នេះគឺបានប្រាប់ឪពុករបស់ខ្លួនមិនឲ្យទៅចូលរួមនៅវិធីបង្កលការនោះទេគឺព្រោះខ្លាចខ្មាស់គេមិនចង់ឲ្យគ្រួសារបងប្អូនខាងស្រីឃើញនិងខ្មាស់មិត្តភ័ក្តិព្រោះមានឪពុកជាអ្នកសុំទានទីបំផុតថ្ងៃរៀបការរបស់គាត់ក៏មកដល់លោកប៉ាងគឺនៅតែចង់ទៅចូលរួមពិធីមង្គលការរបស់កូនទោះបីជាកូនបានហាមឃាត់ម្ដងហើយម្ដងទៀតយ៉ាងណាក្ដីប៉ុន្តែរឿងដដាលនេះគឺធ្វើឲ្យភ្ញាក់ផ្អើលនោះឪពុករូបនេះបានស្លៀកពាក់ឈុតអាវធំបាត់ខ្លាចឈុតអាវធំស្អាតបាតគឺខ្លាចកូនខ្មាស់គេចូលទៅក្នុងមន្ទីរចូលទៅក្នុងមង្គលការរបស់កូនបានមួយផ្លែតគាត់បានចេញមកក្រៅវិញព្រោះកូននៅតែដេញឲ្យត្រឡប់ទៅផ្ទះវិញកូនកំឡោះនេះធ្លាប់កុហកខាងស្រីនិងមិត្តភក្តិថាខ្លួនមិនមានឪពុកម្ដាយនោះទេគឺជាកូនកំព្រារស់នៅម្នាក់ឯងដល់ពិធីក្រាបផ្ទឹមចងដៃវេលាម៉ោងប្រមាណជា10ព្រឹកស្រាប់តែមានក្បួនរថយន្ត OD ចំនួន10គ្រឿងគឺបានចតនៅមុខហាងបាទសំទោសនៅមុខរោងពិធីធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលយ៉ាងខ្លាំងតែមិនដឹងថាភ្ញៀវខាងណាទេរំពេចនោះគេឃើញឪពុកកូនកំឡោះស្លៀកពាក់ឈុតអាវធំចេញពីរថយន្តមួយគ្រឿងនឹងឃើញអ្នកបើកបរទាំង9អ្នកទៀតស្លៀកពាក់ដូចគ្នាចេញពីរថយន្តរៀងខ្លួនលោកវ៉ាងជាឪពុកដើរសំដៅទៅរកកូនកំឡោះនឹងបានយកប្រាក់100,000យួនឬក៏ប្រមាណជា14,000ដុល្លារទៅចងដៃឲ្យកូនរួចសុំពេលគេបន្តិចនិយាយនៅមុខអ្នកចូលរួមនឹងកូនថាពុកមានប្រាក់បន្តិចបន្តួចសម្រាប់ចងដៃកូននិងសូមជូនពរឲ្យកូនជួបតែសុភមង្គលភាពរីករាយជារៀងរហូតពុកសូមអរគុណដែលកូនធ្វើឲ្យជីវិតពុកមានថ្ងៃនេះព្រោះពីមុនពុកនៅតែម្នាក់ឯងគឺមិនដែលគិតគូរពីអនាគតទេរកមួយថ្ងៃចាយមួយថ្ងៃគឺមិនខ្វល់ពីអ្វីទាំងអស់ប៉ុន្តែនៅពេលដែលកូនចូលមកនៅជាមួយនឹងពុកចេះកំណត់គោលដៅនិងចេះសន្សំប្រាក់ទុកឲ្យកូនបានរៀនសូត្រខ្ពង់ខ្ពស់ដោយគេឯងបន្ទាប់ពីកូនមករៀននៅទីក្រុងភ្នំពេញពុកបានយកប្រាក់សន្សំមួយចំនួនទៅជួលហាងលក់ដូរមួយនិងបានជួលគេធ្វើការតាំងពីលក់មិនដាច់រហូតដល់លក់ដាច់មានសាខាជាច្រើនកន្លែងបើកូនចង់ទៅលេងពុកកូនអាចទៅលេងបាននៅឯក្បែរផ្ទះជើងពុករងចាំនិងផ្ដល់កម្លាំងចិត្តឲ្យកូននិងស្វាគមន៍កូនប្រុសជានិច្ចគ្រាន់តែឮឪពុកនិយាយចប់ប្រែជាស្រក់ទឹកភ្នែកជាមួយនឹងអារម្មណ៍ក្តុកក្តួទាំងក្តីសោកស្ដាយនិងបានក្រាបសំពះសុំទោសឪពុកនៅអ្វីដែលខ្លួនបានប្រព្រឹត្តចំពោះឪពុកកន្លងទៅបាទគំនិតអប់រំនេះគឺជាការអប់រំកូនប្រុសស្រីគ្រប់រូបគឺគប្បីតែចេះគោរពស្រឡាញ់និងឲ្យតម្លៃនឹងការលះបង់មិនខ្លាចនឿយហត់របស់ឪពុកម្ដាយចំពោះយើងពួកគាត់តស៊ូលំបាកមួយគ្រាគឺដើម្បីឲ្យកូនទទួលបានចំណេះវិជ្ជាជាស្ពានសាងជីវិតដ៏ល្អប្រសើរនៅមុខទៅមុខជួរអង្វែងពួកគាត់គឺមិនស្អាតមិនសង្ហាក៏ដោយសារតែគាត់ខិតខំស្វែងរកប្រាក់គឺស្ទើរតែគ្មានពេលថែទាំសុខភាពនិងហូបគ្រប់គ្រាន់គឺដើម្បីជួយកូនកូននេះហើយយើងមានថ្ងៃនេះគឺដោយសារតែពួកគាត់ជាអ្នកមានគុណដ៏ធំធេងនិងដំបងគេរបស់យើងយើងត្រូវតែស្នងតបស្នងសងគុណគឺដោយអំពើល្អឬនាំភាពរីកចម្រើនជូនគាត់វិញទៅជាការប្រសើរ
បាទនេះគឺជាការអប់រំចំពោះកូនប្រុសកូនស្រីទាំងអស់គ្នាគឺចំពោះឪពុកម្ដាយដែលខំលះបង់គឺពេលខ្លះពេលដែលកូនបានមានបានគឺភ្លេចឪពុកម្ដាយនិងមិនហ៊ានបញ្ចេញទៅពេលដែលឪពុកម្ដាយក្រមិនហ៊ានប្រាប់គេជួនកាលប្រាប់ថាខ្លួនគ្មានឪពុកម្ដាយទៀតផងបាទគឺយើងត្រូវគិតថាគាត់ខំខ្លាំងណាស់ទម្រាំឲ្យយើងមានថ្ងៃនេះគឺក៏ដោយសារគាត់គឺគាត់លះបង់អ្វីៗគ្រប់យ៉ាងដើម្បីកូនកូនបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទបើសិនជាពេញចិត្តសូមចុច Like និង Subscribe ដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗប្លែកៗជារៀងរាល់ថ្ងៃផងដែរបាទពេលនេះខ្ញុំបាទក៏សូមអរគុណសូមគោរពលា